ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយដោយយើងលើកយកពាក់ព័ន្ធទៅនឹងទីភ្នាក់ងារអវកាសអាមេរិក NASA បានសម្រេចផ្អាកការងារជាមួយក្រុមហ៊ុន SpaceX របស់លោក Elon Musk ជាបណ្ដោះអាសន្នហើយការផ្អាកការងារនៅពេលនេះគឺបន្ទាប់ពីមានពាក្យបណ្ដឹងពីក្រុមហ៊ុន Blue Origin របស់កំពូលមហាសេដ្ឋីលំដាប់លេខ1 Jeff Bezos ដែលបានប្តឹងទៅកាន់រដ្ឋាភិបាលអាមេរិកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី20ខែសីហាឆ្នាំ2021ទីភ្នាក់ងារអវកាសអាមេរិក NASA បានសម្រេចចិត្តផ្អាកការងារជាមួយនឹងក្រុមហ៊ុន SpaceX របស់លោក Elon Musk ជាបណ្ដោះអាសន្នបន្ទាប់ពីមានពាក្យបណ្ដឹងពីក្រុមហ៊ុន Blue Origin របស់កំពូលមហាសេដ្ឋីលំដាប់ទី1គឺលោក Jeff Bezos ដែលបានប្តឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកយោងតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី20ខែសីហាឆ្នាំ2021បានឲ្យដឹងថាចៅក្រមអាមេរិកនឹងបើកសវនកម្មនៅថ្ងៃទី14ខែតុលាលើសំណុំរឿងនេះខណៈដែល NASA បានយល់ព្រមដោយស្ម័គ្រចិត្តបញ្ឈប់ការងារលើកិច្ចសន្យាដែលមានទំហំទឹកប្រាក់$2.9 billion រហូតដល់ថ្ងៃទី1ខែវិច្ឆិកាភ្នាក់ងារអវកាសអាមេរិក NASA បានប្រាប់ Daily Mail ថា NASA បានស្ម័គ្រចិត្តផ្អាកការងារជាមួយ SpaceX សម្រាប់គម្រោងផលិតយាននាំយកអវកាសយានិកទៅចុះចតលើផ្ទៃព្រះច័ន្ទនៅឆ្នាំ2024ដោយការផ្អាកកិច្ចសន្យានេះចាប់ផ្ដើមពីថ្ងៃទី19ខែសីហាដល់ថ្ងៃទី1ខែវិច្ឆិកាគណៈភិក្ខីទាំងពីរក៏បានយល់ព្រមផងដែរក្រុមហ៊ុន Blue Origin បានដាក់ពីបណ្ដឹងទៅកាន់តុលាការអាមេរិកដែលបានចោទប្រកាន់ទីភ្នាក់ងារអវកាសអាមេរិក NASA ថាគ្មានភាពយុត្តិធម៌ដោយវាយតម្លៃទៅលើសំណើដែលមិនស្របច្បាប់និងមិនត្រឹមត្រូវពាក់ព័ន្ធទៅនឹងករណីនេះទីភ្នាក់ងារអវកាសអាមេរិក NASA បានបញ្ជាក់ថាខ្លួននឹងបន្តការងារស៊ើបអង្កេតក៏ដូចជាសហការជាមួយនឹងតុលាការក្នុងការស្វែងរកការពិតយោងតាមផែនការដែលបានគ្រោងទុកនៅឆ្នាំ2024អវកាសយានិកសរុបចំនួន4នាក់នឹងចែកចេញពីផែនដីនៅលើយានអវកាស Oregon តាមរយៈក្របរកេត SLS ដែលកំពុងត្រូវអភិវឌ្ឍឡើងដោយ NASA ផ្ទាល់បន្ទាប់មកទៀតអវកាសយានិកចំនួន2នាក់នឹងត្រូវផ្ទេរចេញទៅកាន់យានរបស់ក្រុមហ៊ុន SpaceX ដើម្បីចុះទៅកាន់ផ្ទៃព្រះច័ន្ទជាទីដែលពួកគេនឹងត្រូវចំណាយពេលប្រហែល1សប្តាហ៍រួចហើយអវកាសយានិកទាំង2នាក់នឹងឡើងយានរបស់ SpaceX ត្រឡប់មកជួបជាមួយនឹងយាន Oregon វិញ